នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីសូមស្វាកុំលោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិក បាទទីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំបាទជួនច័ន្ទបុតស៊ូមជម្រាបសួរលោកអ្នកនាងកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីមេត្រីខ្ញុំបាទស៊ូមជួនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃពុធ15កើតខែពិសាឆ្នាំរកានុប្បសៈពុទ្ធសករាជ2050ដែលត្រូវនៅថ្ងៃទី10ខែឧសភាគ្រិស្តសករាជ2017បាទជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេតិការដូចតទៅ លោកនាយករដ្ឋមន្ត្រីប្រមានជាថ្មីថាបាល់គណៈបកលួងមិនបានកាន់អំណាចនោះសង្គ្រាមនឹងផ្ទុះឡើងដប់ខែបន្ទាប់ពីគិតកម្មលើលោកបណ្ឌិតកែមលីក្រុមអ្នកឃ្លាំមើលស្ថានភាពនៅកម្ពុជាជំរុញរដ្ឋាភិបាលចាប់អ្នកនៅពីក្រោយគិតកម្មទៅផ្ដន់ទីទោសគ្រួសារយុធិនពេលីនៅប្រទេសអាហ្វ្រិកកណ្ដាលចង់រដ្ឋាភិបាលជួយជ្រោមជ្រែងជីវភាពប្រចាំថ្ងៃរបស់ពួកគេ គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនឹងពិចារណាចំពោះការស្នើសុំឲ្យសម្រួលដល់កម្មករក្នុងនិងក្រៅប្រទេសឲ្យបានចូលរួមបោះឆ្នោតនិងព័ត៌មានដទៃទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទជួនច័ន្ទបុតស៊ូមជូនព័ត៌មានពិស្ដាបាទលោកនាយនឹងជាទីមេត្រីលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងជាប្រធានគណៈបកប្រជាជនកម្ពុជាដែលកំពុងកាន់អំណាចសប្តាហ៍នេះប្រមានជាថ្មីថាបើគណៈបកលោកមិនបានកាន់អំណាចបន្តទៀតទេសង្គ្រាមនឹងផ្ទុ
ថ្មីទៀតពីសង្គ្រាមកើតឡើងវិញប្រសិនបើគណៈបកលោកចាញ់ឆ្នោតឬពលរដ្ឋមិនខំប្រឹងថែរក្សាអ្វីដែលមាននៅក្នុងដៃស្ថិតក្នុងសម្លៀកបំពាក់យោធាពាក់ផ្កាយ 5 នៅលើស្មាលោកនាយដំសនីផ្កាយមាសប្រាំផុតលេខហ៊ុនសែនថាលោកបានខំប្រឹងកសាងសន្តិភាពនិងបង្រួបបង្រួមជាតិយ៉ាងលំបាកមកឲ្យប្រទេសកម្ពុជាដល់កំសត់មួយនេះ វាជាចំណុចដែលខ្ញុំត្រូវតែនិយាយថាសង្គ្រាមវានកាខ្ញុំនៅតែអានដាច់ខាត់លើរឿងនេះប្រសិនបើគណៈបកប្រជាជនមិនបន្តការគ្រប់គ្រងអំណាចនោះទេលោកហ៊ុនសែនថ្លែងដូច្នេះក្នុងខួបលើកទី10នៃទេវៈអតីតជនកម្ពុជាថ្ងៃទី10ខែឧសភាការថ្លែងសារប្រមាណនេះគណៈកម្មការបោះឆ្នោតជ្រើសរើសសមាជិកក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4មិនដល់មួយខែទៀតទេថ្ងៃបោះឆ្នោតនឹងចូលមកដល់ការប្រមាណរបស់លោកហ៊ុនសែនបែបនេះ ហាក់ខុសគ្នាឆ្ងាយទៅនឹងព្រះរាជបន្ទូលរបស់ព្រះមហាក្សត្រព្រះបាទនរោត្តមសីហមុនីដែលទ្រង់ស្នើឲ្យពលរដ្ឋកុំចាញ់សម្លុតជនណាម្នាក់ឬគណៈបុណ្យនយោបាយណាមួយតេតតងនឹងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2017ដោយត្រូវប្រើសិទ្ធិសេរីភាពបោះឆ្នោតតាមសតិសម្បញ្ញៈជ្រើសរើសបេក្ខជនឬគណៈបុណ្យណាដែលខ្លួនពេញចិត្តព្រះអង្គមានបន្ទូលថាការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំស
ដោយសារតែរដ្ឋាភិបាលមានការប្រយុទ្ធប្រឆាំងនឹងគណបក្សប្រជាធិបតេយ្យឬបកដូច្នេះសូមកុំឲ្យមានការប្រយុទ្ធបារម្ភពីការគៀបសង្កត់គម្រាមកំហែងឬសម្លុតពីជនណាម្នាក់ឬគណបក្សនយោបាយណាមួយឡើយអ្នកជំនាញផ្នែកអភិបាលកិច្ចនិងវិជាសាស្ត្រនយោបាយលោកមនិតច័ន្ទវិបុលមើលមិនឃើញថាគណបក្សណាមួយអាចធ្វើឲ្យមានសង្គ្រាមនោះទេបើគណបក្សប្រជាជនកម្ពុជាចាញ់ឆ្នោតព្រោះគណបក្សទាំងនោះគ្មានអំណាចនិងគ្មានកងកម្លាំងប្រ
ដែលប្រជាជនខ្មែរបានចូលរួមដោយផ្ទាល់ក្នុងការបោះឆ្នោតដើម្បីជ្រើសរើសប្រធានាធិបតីនិងតំណាងរាស្ត្រថ្មីដែលប្រុសលោកថារដ្ឋាភិបាលរបស់លោកហ៊ុនសែនមានកាតព្វកិច្ចការពារលទ្ធផលបោះឆ្នោតខ្ញុំឃើញថាគឺជាសារមួយគម្រាមកំហែងទៅដល់សេរីភាពសង្គមទៅដល់សេរីភាពសង្គមទៅដល់ដំណើរការនៃការបោះឆ្នោតហើយទៅដល់ការសម្រេចចិត្តរបស់ប្រជាជនចំណែកទីទៀតខ្ញុំយល់ឃើញថាយើងនៅតែមើលមិនឃើញអំពីសញ្ញានៃការបង្កើតសង្គ
ក្នុងបញ្ជាការនេះមានអ្នកប្រើប្រាស់ចំនួន 1.2 លាន
ទាក់ទងការប្រមានពីសង្គ្រាមបែបនេះរបស់លោកហ៊ុនសែនអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោកហងពុទ្ធិដឹងថានៅពេលនេះកោជបមិនបានយកសម្ដីរបស់លោកហ៊ុនសែនមកស្ដាប់ដើម្បីធ្វើការពិចារណានោះទេប៉ុន្តែលោកថាតាមច្បាប់ចាប់ពីថ្ងៃទី 20 ខែឧសភារហូតដល់ថ្ងៃបោះឆ្នោតកោជបនឹងតាមដានស្ដាប់សម្ដីរបស់អ្នកនយោបាយដើម្បីយកមកថ្លឹងថ្លែង ចំណុចច្បាប់នេះច្បាប់ដល់តម្រូវឲ្យកោជបធ្វើត្រូវនឹងក្នុងពេលហ្នឹងទីមួយទីពីរទៅណាអញ្ចឹងបើសិនជាកោជបចេះតែធ្វើការវាទីទៅលើពេលវេលានៃអាញាធរហ្នឹងក៏កោជបមានបញ្ហាដែរបាទតែពេលនោះសមាជិកកោជបទាំង 9 ហ្នឹងអង្គុយជុំគ្នាណាបាទដើម្បីយកសម្ដីអ្នកនយោបាយនេះយកមកសន្និសីទថាចូលពេលនោះបានតឹងថាកោជបនឹងសម្រេចដំណើរណាបាទ កាលពីមុនការបោះឆ្នោតជាតិឆ្នាំ 2013នឹងក្រោយការបោះឆ្នោតលោកហ៊ុនសែនតែងតែប្រមាណថានឹងមានសង្គ្រាមបាគណៈបករបស់លោកចាញ់ឆ្នោតជាលទ្ធផលនៃការបោះឆ្នោតអាណត្តិទី 5ដោយការប្រមាណនេះធ្វើឲ្យគណៈបករបស់លោកបាត់បង់កៅអីនៅក្នុងសភាចំនួន 22 អាសនៈពីកៅសិបអាសនៈមកត្រឹម 68អាសនៈខ្ញុំប្រាជ្ញាអាស៊ីសេរីភ្នំពេញ បាទតើតើនឹងការបោះឆ្នោតនេះដែរសហភាពការងារកម្ពុជានិងក្រុមតំណាងរាជគណៈបកប្រឆាំងបានស្នើឲ្យសហបានពាក់ព័ន្ធជំរុញទៅគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតសម្រួលនិងផ្ដល់ឲ្យគណៈកម្មការនីនៅតាមរោងចក្រសហគ្រាសនិងពលករកំពុងបម្រើការនៅប្រទេសថៃបានទៅចូលរួមបោះឆ្នោតការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នឹងចូលមកដល់នៅថ្ងៃទី 4 ខែមិថុនាខាងមុខនេះបាទអ្នកស្រីខែសំណងមានសេចក្តីរាយការណ៍ព័ត៌មាននេះ មន្ត្រីកោជបនឹងពិចារណាចំពោះការស្នើសុំរបស់សហភាពការងារកម្ពុជាលើការស្នើសុំណាមួយដែលជាការបង្កលក្ខណៈឲ្យមានការចូលរួមបោះឆ្នោតកាន់តែច្រើនអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោកហងពុធាមានប្រសាសន៍នៅថ្ងៃទី 10ឧសភាថាទោះបីជាភាគីណាក៏ដោយដែលស្នើឲ្យកោជបជួយសម្រួលដើម្បីជាការផ្ដល់ឱកាសឲ្យកម្មករកម្មការនីនៅតាមរោងចក្រសហគ្រាសនិងពលករកំពុងបម្រើការនៅប្រទេសថៃបានទៅចូលរួមបោះឆ្នោតច្រើននោះ វាជាការប្រសើរលោកបញ្ជាក់ថាកោជបនឹងពិនិត្យពិចារណាបើមានការស្នើសុំណាមួយជាមួយសមាជិកក្នុងគណៈកម្មការទីមួយកោជបអត់ទាន់បានទទួលលិខិតនឹងទេណាអញ្ចឹងបើសិនជាទទួលបានកោជបនឹងធ្វើការពិចារណាហើយការសមាជិកផ្សេងៗនឹងគឺផ្អែកទៅលើសមាជិកចំនួនអ្នកដែលជាសមាជិករបស់កោជបណាបាទសម្រាប់កោជបมันមានបញ្ហាចោលទេណាបើសិនជាមានការចូលរួមដោយប្រកបលក្ខណៈឬក៏ ចាត់យ៉ាងណាដើម្បីឲ្យមានការជួបរំបស់ស្នើក្រានគឺកោជបមានការអបអរទៅវិញការថ្លែងរបស់លោកហងពុធាបន្ទាប់ពីសហភាពការងារកម្ពុជាដាក់លិខិតស្នើទៅប្រធានកោជបលោកសិចប៊ុនហុកសហការជាមួយក្រសួងការងារជួយសម្រួលផ្ដល់ថ្ងៃឈប់សម្រាកចំនួន 2 ថ្ងៃបន្ថែមទៀតគឺនៅថ្ងៃទី 3និងថ្ងៃទី 5ខែមិថុនា ប្រធានសហភាពការងារកម្ពុជាលោកអាត់ធុនថ្លែងថាយោងតាមការជួបប្រជុំនិងការស្ទង់មតិជាមួយកម្មករពួកគេភាគច្រើនចង់បានការឈប់សម្រាកលើថ្ងៃឈប់សម្រាកគឺនៅថ្ងៃអាទិត្យទី 4ខែមិថុនា ដល់ការធ្វើដំណើរទៅខេត្តលោកបន្តថាកម្មករថាបើសិនជាមានគោលការណ៍ឲ្យឈប់សម្រាកបន្ថែមឬម្ចាស់រោងចក្រសហគ្រាសផ្ដល់ឲ្យឈប់សម្រាកលើពីមួយថ្ងៃពួកគេនឹងមានឱកាសទៅបោះឆ្នោតច្រើនតាមពិតទៅជារៀងរាល់ឆ្នាំគឺក្រសួងការងារបានចេញលិខិតមកយោងលិខិតមកកោជបឲ្យការពេលស្នើឲ្យកម្មករទៅចូលរួមចុះឈ្មោះហ្នឹងគឺយើងបានដាក់ស្នើដល់ក្រសួងការងារប៉ុន្តែក្រសួងការងារបានបញ្ជាក់ថាគាត់តែមានការស្នើពី កោជបទៅក្រសួងការងារមានហេតុផលដើម្បីស្នើឲ្យខាងម្ចាស់រោងចក្រហ្នឹងគាត់អាចសកម្មភាពហ្នឹងជាហេតុនេះហើយបានជាយើងគឺបានដាក់ទៅខាងកោជបហ្នឹងដើម្បីឲ្យកោជបហ្នឹងនិយាយពាក្យសារជាមួយក្រសួងការងារដើម្បីចេញលិខិតហ្នឹងឲ្យកម្មករទៅចិត្តយើងបានសុខសម្រាកដើម្បីទៅចូលរួមមកឆ្នោតផងបាទអង្គការអន្តរជាតិខាងការងារ ILO បង្ហាញថាកម្មករក្នុងវិស័យវាយនភ័ណ្ឌនិងស្បែកជើងនៅកម្ពុជាមានប្រមាណ70,000នាក់គិតត្រឹមចុងឆ្នាំ 2015 ទាក់ទងទៅនឹងបញ្ហានេះដែរអ្នកដំណើររាជគណៈបកសង្គ្រោះជាតិតាមរយៈរដ្ឋសភាក៏បានផ្ញើលិខិតជូនទៅរដ្ឋមន្ត្រីក្រសួងកាងារលោកប្រាក់សុខុនដោយសុំឲ្យជួយអន្តរាគមន៍ឲ្យពលករខ្មែរដែលកំពុងបម្រើការនៅប្រទេសថៃបានចូលរួមបោះឆ្នោត លិខិតដដែលបានដឹងថាពលករខ្មែរនៅប្រទេសថៃមានបញ្ហាប្រឈមជាច្រើនដូចជាមានការលំបាកនៅក្នុងការសុំច្បាប់ពីថៅកែនៅថ្ងៃបោះឆ្នោតអាជ្ញាធរតាមច្រកព្រំដែនបង្កការលំបាកធ្វើឲ្យយឺតយ៉ាវដល់ពលករបង្កឲ្យមានការខកខាននៅក្នុងការបោះឆ្នោតទាន់ពេលវេលាទិដ្ឋាការការងាររបស់ពលករខ្មែរដែលជាប្រភេទទិដ្ឋាការអាចចេញចូលបានច្រើនដងនោះមានតម្លៃខ្ពស់រហូតដល់ទៅ3,600 បាតឬជាង100ដុល្លារ
ដែលបង្កការលំបាកចំពោះពលករក្នុងការធ្វើដំណើរទៅមកដើម្បីចូលរួមការបោះឆ្នោតពលករខ្មែរដែលមានប័ណ្ណពណ៌ស៊ីជំពូមានការលំបាកនៅក្នុងការចាក់ចេញពីប្រទេសថៃព្រោះពួកគេជាពលករពុំមានលក្ខណៈស្របច្បាប់ឡើយអ្នកតំណាងរាជគណៈបក្សសង្គ្រោះជាតិប្រួយបារម្ភថាបើសិនពុំមានការជួយអន្តរាគមន៍រកដំណោះស្រាយជូនពួកគេទាន់ពេលវេលាទេនោះពួកគេនឹងត្រូវបាត់បង់ឱកាសនៅក្នុងការចូលរួមបោះឆ្នោតនៅកម្ពុជានៅថ្ងៃទី4ខែមិថុនាខាងមុ
ឆ្នាំ2016មានពលករកំពុងបំពេញការងារនៅប្រទេសថៃប្រមាណជាង1លានអ្នកក្នុងនោះមាន36,000អ្នកពុំមានឯកសារច្បាប់ត្រឹមត្រូវចានិងខ្ញុំខែសុណងអាស៊ីសេរីភ្នំពេញ បលូននេះជាទីមេត្រីប្រមុខរដ្ឋាភិបាលកម្ពុជាបញ្ជាឲ្យចាប់ខ្លួនអ្នកបង្ហោះសារមិនគប្បីចំពោះមរណភាពទីហ៊ានមួកខៀវខ្មែរ4នាក់ដែលបានស្លាប់នៅសាធារណរដ្ឋអាហ្វ្រិកកណ្ដាលអង្គការសហប្រជាជាតិក៏ថ្កោលទោសក្រុមឧទាមដែលវាយប្រហារក្បួនរថយន្តរបស់ខ្លួននៅសាធារណរដ្ឋអាហ្វ្រិកកណ្ដាលរហូតធ្វើឲ្យកងរក្សាសន្តិភាពកម្ពុជា4នាក់ស្លាប់បាត់បង់ជីវិតអង្គការសហប្រជាជាតិថាខ្លួននឹងធ្វើគ្រប់ប
ង្គសេរីវុឌ្ឍសេចក្តីថ្លែងការណ៍របស់អង្គការសាប្រជាជាតិកាលពីថ្ងៃទី9ឧសភាហៅការវាប្រហារលើកងទ័ពសាសន្តិភាពនៅសាធារណរដ្ឋអាហ្វ្រិកកណ្តាលកាលពីថ្ងៃទី8ឧសភាថាជាអក្រិតកម្មសង្គ្រាមដែលចាំបាច់ត្រូវនាំជនល្មើសមកដណ្ដើមទោសតំណាងពិសេសរបស់អគ្គលេខាធិការអង្គការសហប្រជាជាតិនិងជាប្រធានបេសកកម្មអង្គការសហប្រជាជាតិសម្រាប់សមាហរណកម្មស្ថិរភាពពហុវិស័យនៅអាហ្វ្រិកកណ្តាលលោកប៉ាហ្វេតអូណាហ្កាអានយ៉ាន់កាបានសម្ដែងមរណៈទុកចំពោះគ្រួសារអ្នកស្លាប់និងប្រទេសកម្ពុជាដែលបានលះបង់ចូលរួមថែរក្សាសន្តិភាពនិងការពារប្រជាស៊ីវិលរបស់អាហ្វ្រិកកណ្តាលរហូតមកដល់ពេលនេះទីហ៊ានមុខខៀវកម្ពុជា4អ្នកហើយបានស្លាប់និង1អ្នករបួសដៃឆ្វេងដោយការបាញ់ប្រហារពីក្រុមឧទាមកាលពីយប់ថ្ងៃទី8ឧសភាឆ្នាំ2017កម្ពុជាកំពុងចូលរួមសោកស្ដាយចំពោះការបាត់បង់ទីហ៊ានខ្មែរទាំង4រូបនោះនិងចាត់ទុកថាពលិកម្មនេះជាមោទនភាពសម្រាប់ប្រជាជាតិទាំងមូលក្នុងការបំពេញបេសកកម្មមនុស្សធម៌អន្តរជាតិក្រោមឆ័ត្រអង្គការសហប្រជាជាតិនៅសាធារណរដ្ឋអាហ្វ្រិកកណ្តាលជំនួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃទី10ឧសភាបានថ្លែងទាំងខឹងសម្បារចំពោះអ្នកខ្លែងព័ត៌មានបង្ហោះសារមិនគប្បីចំពោះមរណភាពទីហ៊ានខ្មែរហើយលោកបញ្ជាក្រសួងមហាផ្ទៃឲ្យស្វែងរកចាប់ខ្លួនជននោះជាបន្ទាន់បើសិនមានការលុបរូបភាពកាត់តនិងព័ត៌មាននោះចេញទេសំលោកឡុងដេម៉ងដែលមិនមែនជាឡុងដេម៉ងអគ្គរដ្ឋទូតនៅកូរ៉េខាងឡុងទីក៏ប៉ុន្តែខ្ញុំបញ្ជាឲ្យក្រសួងមហាផ្ទៃតាមជាបន្ទាន់ធ្វើកិច្ចការងារនេះជាបន្តប្រសិនបើគេមិនធ្វើការបដូរនិងដករូបភាពការកាត់កនេះចេញវាមានតម្លៃស្មើនឹងការប្រកាសសង្គ្រាមជាមួយកងទ័ពកម្ពុជាទាំងមូលកាលពីថ្ងៃទី9ឧសភាអ្នកនាំពាក្យក្រសួងការបរទេសលោកឈុំសុជាតិបានចានចោលភ្លាមភ្លាមនៅព័ត៌មានដែលផ្សព្វផ្សាយដោយអគ្គរដ្ឋទូតខ្មែរប្រចាំកូរ៉េខាងត្បូងលោកឡុងឌីម៉ង់ព័ត៌មាននេះត្រូវបានកាសែតក្នុងស្រុកនៅបរទេសសង់សម្ដែងរបស់លោកឡុងឌីម៉ង់ដែលបង្ហោះក្នុង Facebook មកផ្សព្វផ្សាយប៉ុន្តែក្រោយមកលោកបានលុបព័ត៌មាននោះចោលវិញដោយលោកមិនអត្ថាធិប្បាយអ្វីឡើយចាប់តាំងពីឆ្នាំ2006មកកម្ពុជាបានបញ្ជូនទាហានចូលរួមក្នុងបេសកកម្មមនុស្សធម៌អន្តរជាតិក្រោមឆ័ត្រអង្គការសហប្រជាជាតិជាង4000នាក់ក្នុងនោះស្រី7200នាក់ទៅប្រទេសមួយចំនួនដូចជាប្រទេសម៉ាលីស៊ូដង់និងប្រទេសលីបង់ជាដើមអនុប្រធានមជ្ឈមណ្ឌលជាតិគ្រប់គ្រងកម្លាំងរដ្ឋាភិបាលសន្តិភាពបោះសម្បត្តិមីននិងកាក់សំណល់សង្គ្រាមលោកផលសមនថ្លែងថាក្នុងបេសកកម្មនេះទាហានកម្ពុជាបានពលីនិងរបួសចំនួន18នាក់ក្នុងនោះអ្នកខ្លះស្លាប់និងរងរបួសនៅពេលបំពេញការងារអ្នកខ្លះមានជំងឺនិងពលចំណីអាហារជាដើមខ្ញុំអង្គសេរីវុឌ្ឍអាស៊ីសេរីភ្នំពេញបាទគ្រួសាររបស់កងរក្សាសន្តិភាពកម្ពុជាចំនួន4អ្នកដែលស្លាប់នោះអំពាវនាវសូមឲ្យរដ្ឋាភិបាលជួយជ្រោមជ្រែងជីវភាពរស់នៅប្រចាំថ្ងៃរបស់ពួកគាត់ឲ្យបានសមរម្យផងពួកគាត់ត្អូញត្អែថាបន្ទាប់ពីប្តីដែលជាមេគ្រួសារបានស្លាប់បាត់ទៅពួកគាត់ពុំមានអ្នកជំហរទីពឹងសម្រាប់គ្រួសារតទៅទៀតឡើយអ្នកនាំពាក្យក្រសួងការពារជាតិបញ្ជាក់ថាកងរក្សាសន្តិភាពកម្ពុជាចំនួន4អ្នកនោះគឺមាន2អ្នកមានទីលំនៅនៅក្រុងភ្នំពេញម្នាក់ទៀតនៅស្រុកកណ្ដៀងខេត្តពោធិ៍សាត់និងម្នាក់ទៀតនៅស្រុកជីក្រែងខេត្តសៀមរាបបាទសូមអញ្ជើញលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកហងសៅយុទ្ធអំពីរឿងនេះ
ក្រុមគ្រួសាររបស់យោធិនកម្ពុជាម្នាក់នៅខេត្តសៀមរាបក្នុងចំណោមយោធិនដែលជាកងកម្លាំងរក្សាសន្តិភាពរបស់អង្គការសហប្រជាជាតិពលីនៅប្រទេសអាហ្វ្រិកកណ្ដាលដោយសារតែពួកឧទាមវាយប្រហារសម្លាប់នោះបានអំពាវនាវសុំឲ្យរដ្ឋាភិបាលជួយជ្រោមជ្រែងជីវភាពរស់នៅប្រចាំថ្ងៃរបស់ពួកគេឲ្យបានសមរម្យបន្ទាប់ពីប្តីរបស់គេបានស្លាប់ទៅហើយពុំមានអ្នកចំហទីពឹងតទៅទៀត ភរិយារបស់យោធិនពលីឈ្មោះអឹមសំនៅភូមិកំពង់ក្តីឃុំកំពង់ក្តីស្រុកជីក្រែងខេត្តសៀមរាបគឺអ្នកស្រីតាន់ភិរតអ្នកស្រីមានប្រសាសន៍ទាំងក្នុងក្ដួលនៅព្រឹកថ្ងៃពុធទី10ខែឧសភាថានាងបានរៀបការជាមួយប្តីរយៈពេល4ឆ្នាំហើយដោយបង្កើតបានកូនប្រុសម្នាក់អាយុ3ឆ្នាំ តាំងពីរៀបការរួចមកប្តីរបស់នាងមិនសូវបានរស់នៅជួបជុំប្រពន្ធកូនទេដោយសារតែគាត់ធ្វើទាហានកងវិស្វកម្មហើយចេញទៅបំពេញបេសកកម្មជាកងរក្សាសន្តិភាពរបស់អង្គការសហប្រជាជាតិនៅប្រទេសម៉ាលីនិងអាហ្វ្រិកកណ្ដាលរហូតមកអ្នកស្រីតាន់ភិរតបញ្ជាក់ទៀតថាបច្ចុប្បន្ននេះជីវភាពគ្រួសាររបស់នាងមិនធូរធារទេដោយមានរបរលក់ដូរតិចតួចនៅក្នុងផ្សារកំពង់ក្តី ហើយនៅពេលដែលប្តីរបស់នាងស្លាប់ទៅទៀតនេះកាន់តែធ្វើឲ្យនាងព្រួយបារម្ភអំពីជីវភាពរស់នៅប្រចាំថ្ងៃព្រមទាំងខ្វល់ខ្វាយពីអនាគតកូនប្រុសទូចម្នាក់មិនដឹងថាបានរៀនសូត្រល្អដូចគេឬក៏យ៉ាងណាទេខ្ញុំចង់ឃើញកូនម្នាក់ខ្ញុំមិនដែលបានមកកូនមិនដែលបានទៅមកកូនមិនដែលបានទៅមកកូនឡើយដល់ប្តីប្តីមកបានលុយចាំគាត់កូនរោទិញដីទៅផ្ទះ ឯណៅអត់ទាន់មានអីទេចាំជួយមើលកូនស្អីអស់មកកូនអត់ដឹងអីទេតែបានចូលរៀនអីនោះអ្នកស្រីតាន់ភិរតបានទទួលដំណឹងពីអង្គភាពវិស្វកម្មដែលប្រាប់ថាប្តីរបស់នាងឈ្មោះអឹមសំអាយុ35ឆ្នាំបានស្លាប់ដោយសារតែពួកឧទាមវាយប្រហារនៅប្រទេសអាហ្វ្រិកកណ្ដាលរយៈពេល1ថ្ងៃក្រោយពីហេតុការណ៍នោះកើតឡើង ឪពុកក្មេករបស់យោធិនពលីលោកតាន់សេថាឲ្យដឹងថាអ្វីត្បិតតែកូនប្រសាររបស់លោកចេញទៅបំពេញបេសកកម្មជាកងរក្សាសន្តិភាពរបស់អង្គការសហប្រជាជាតិនៅក្រៅប្រទេសរយៈពេល4ឆ្នាំមកហើយមែនក៏ប៉ុន្តែជីវភាពកូនស្រីរបស់គាត់មិនធូរធារទេគឺពួកគេមិនទាន់មានផ្ទះរស់នៅដោយខ្លួនឯងឡើយ លោកតាន់សេថាប្រួយបារម្ភអំពីស្ថានភាពរស់នៅរបស់កូនស្រីដែលធ្លាក់ខ្លួនមេម៉ាយព្រមទាំងចៅប្រុសអាយុ3ឆ្នាំម្នាក់ផងកូននិយាយជាមួយចៅខ្ញុំថាតាល្ងងប៉ាខំតស៊ូមានតែកម្លាំងចិត្តនិងកម្លាំងកាយខ្ញុំអីរត់ថវិកាផ្ដល់ឲ្យកូនរៀនឲ្យកូនមានវិជ្ជាខ្ញុំពេលនឹកសំដីនេះឡើងខ្ញុំស្ទើរតែខ្លួនខ្ញុំមិនមែនទេបើសិនជារដ្ឋាភិបាលលោកអាចជួយជ្រោមជ្រែងផ្គត់ផ្គង់ដល់កូននេះមើលចុះអត់ដ
ប្រហូតមកដល់ពេលនេះយោធិនកម្ពុជា3នាក់ដែលបាត់ខ្លួននោះបានស្លាប់ហើយបណ្ដាលឲ្យចំនួនយោធិនកម្ពុជាដែលស្លាប់បានកើនឡើងទៅដល់4នាក់និងម្នាក់ផ្សេងទៀតរងរបួសបន្ទាប់ពីវិលត្រឡប់ពីបំពេញភារកិច្ចនៅតំបន់រ៉ាហ្វៃភូមិយូគូហ្វុងគូនៃប្រទេសអាហ្វ្រិកកណ្ដាលហើយត្រូវក្រុមប្រដាប់អាវុធមិនស្គាល់អត្តសញ្ញាណពូនស្ទាក់វាយប្រហារមកលើក្បួនរថយន្តកាលពីថ្ងៃទី8ខែឧសភា អភិបាលរងខេត្តសៀមរាបលោកលីសំរិទ្ធមានប្រសាសន៍ថានៅពេលនេះអាជ្ញាធរខេត្តនៅមិនទាន់បានជួយអ្វីទៅដល់គ្រួសារយោធិនពលីនៅឡើយទេក្រៅតែពីសហការជាមួយអភិបាលស្រុកជីក្រែងទូរៀបចំទីធ្លាសម្រាប់ទទួលសាកសពដើម្បីត្រៀមខ្លួនចូលរួមគោរពវិញ្ញាណក្ខន្ធនោះ ចំណែកប្រមុខរដ្ឋាភិបាលកម្ពុជាក៏នៅមិនទាន់ឲ្យដឹងពីគោលការណ៍ថាតើនឹងជួយជ្រោមជ្រែងអ្វីខ្លះដល់គ្រួសារយោធិនពលីទាំងបួននាក់នោះនៅឡើយដែរខ្ញុំហងសាវយុទ្ធអាស៊ីសេរីរាយការណ៍ពីខេត្តសៀមរាបបាទលោកនៅនេះពេលនេះកំពុងតែស្ដាប់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកបាទគិតមកត្រឹមថ្ងៃ 10ខែឧសភានេះ គឺជាខួបដប់ខែគុតនៃឃាតកម្មលើអ្នកស្រាវជ្រាវនិងអ្នកវិភាគសង្គមដ៏មានប្រជាប្រិយភាពគឺលោកបណ្ឌិតកែមលីក្នុងសំណុំរឿងនៃបទអុក្រិដនេះគឺមានតែមនុស្សម្នាក់គត់ប៉ុណ្ណោះដែលត្រូវបានតុលាការក្រុងភ្នំពេញផ្ដន្ទាទោសដាក់ពន្ធនាគារអស់មួយជីវិតក្រោយពេលសាលក្រមត្រូវគេប្រកាសជាសាធារណៈភ្លាមមានអង្គការនិងសមាគមប្រមាណ60ស្ថាប័នបានទាមទារឲ្យតុលាការក្រុងភ្នំពេញនេះបើកការស៊ើបអង្កេតនិងជំនុំ ជំរះឡើងវិញដែរបាទសូមអញ្ជើញលោកអ្នកស្ដាប់សេចក្តីរាយការណ៍អំពីរឿងនេះរបស់លោកមមនីរត
ไว้บาซากรอมบานโจลจิตสถาโปนึงบาคลาวปดังอตโตประชังสิกใดสำหรับนี้ก็ได้จ้อสำนมเรือนี้แต่งกรมครูซานึงแนะคลอมเมอร์สังคมโยคัยถาผลลือในยุทธทัวสำหรับลูกบันเดตแกมไลออกไปดอกไข่มหาวินี้คือมันตอนเมียนอะไรตีสมาชิกคณะกรรมการเรียบจอมแจดได้สำหรับดำกอลสับลูกบันเดตแกมไลคือลูกสาวกุศลเลยดังท้า การประดอนเตียตัวเตรียมตอนเดินเอื้อดอ่างหาวจูบสำหรับนี้คือมันตอนอายประดอนยึดทัวไปเลยหนึ่งกรุบกรอนอะไรตีสำหรับกรมครูซาจุนรุกรุนี่รู้มันต่อทางเรื่องก็ได้นี่ลูกเชื่อถ้าโนเมียนอับเปียปวนหนึ่งเนี่ยประพฤติบัตรละเมิดตัวตุลาการมันตอนอายบ้าเพลากัดตัวบ้านเราเลยมันตายปนเนาะการในรูปบันเดินการใดนี้ตมโนมันคอปิการในขีดกรรมเลือกกรรมจนมุนมุนตะเตียตปนมาหนูเลย อันนี้ยังมีอะไรที่เขาจะแสดงงูจำนวนให้โดยเจตการในสำหรับโลกเกียร์เกียร์และเกียร์สัตว์ที่ตามกองรองเอาเคยนะโยนนี่โยนนู้นเพื่อจะเก็บกอโยตักตุกนะเก็บเพื่อเตรียมเหมือนแมนจะเก็บกอปัจจุบันเนื้อไทยที่ดับเคลือสุพีได้จุดควบดับไข่ในเขตกรรมนี้คือผมเมียนเคยกรมองค์การสมาคมหรือกรมครูซาปรบพิธีรำลึกควบในการบังสำหรับเนาตามตีตังสำคัญสำคัญดูเจียตีตังในเขตกอบังประหา กันไล่นำกอซับหนึ่งตีตังเหมือนจ่อซับเนสรกำนาจะบอกลูกบันเดตแกมไหลตีปัจจุบันเรื่องก็ได้นี่กรมปงทันตะนงได้เจ้ากรมเสือฟัวกิโลเซียงเลี้ยงนอลาวิกรอยปีเรื่องก็ได้นี่ตราบานตุลาการบัมใบจีปีกรอยประกาศสารกรมรวยกาปิดไงตีมวยไข่มีเนียมนตรีนอมปีอายกาออมตุลาการกรมพรมเป็นลูกลีสภานาทัวบางท่าตุลาการกรมปงมันต่อสะสัวเนี่ยเปียปอนตะเตี้ยได้ตุลาการบานบัมใบสำนมเรื่องนี่เฮ้ย ก่อนตายตุลาการสนาซ้อมหรือซาการสำงัดปรุนน้อมไปปักปอลจะพวกกาเซเบิงเกตบอตุลาการเบอร์ตูจีเรื่องกระไดนี่ตุลาการกรบเพิ่มเป่งบานจอดประกันหนึ่งดาเรื่องกระไดนี่อ้อยทัดนกรอมยุตตาธิการบอตุลาการกระโดดจ่อสระเปคควบนับไข่กดนักไทยในเขตกรรมการปิดไข่ที่ดับไข่กะกระดาษชนำปีบอลนับประมุยลูกใส่บูรจนาบานบอกข้อสารนเลือบรรนายจำเนี้ยตำนองสังกมเฟซบุ๊กระบอลูกใส่กระเอาปีเรียบรอบตกเสาหนังกาชีจับหายบอลไทยไปเรียนในเตีย ลูกชายบานเจ้าเจี๊ยสำนัวทาตาลูกบันเดตแกมไหลบานเถ่าใบข้อเลือกครัวซาคิดก่อโดยไล่กรมองค์การมันแมนรัฐบาลบิงโนมันตอนสงบจัดโนเปตุลาการประดังเตี้ยตัวดาปอนทนีเกียตอนเดินเอื้อดอ้างนี่นอไหลได้ให้กรมสถาบันมันแมนรัฐบาลแต่งนี่บานเตรียมเตียวตุลาการสารเรื่องใดนี่ลังวิงอย่างนี้ก็ได้แนะนำพี่อายกาออมตุลาการกรมพรมเป่งลูกลีสภานาอ้างการปิดไข่ที่บุญอุสเพียธา สมนมเรื่องในบอดอกระดนี้ตุลาการบานบัมใบหนึ่งมันต่อเสบังเกตเตียดให้มันจวนบัดบรรจบนอะไรที่โนเปซากรองประดังเตียตูจูบสำลับโจจิตสถาโปกาปิดไทยที่มาภัยเมษามีทีวีกาเปียกระไดอตวนเดดรูปนี่คือลูกยงผดเดบานประดังอโตประช่างสิกระไดสำไรจะบอกตุลาการกรองพรมเป็นได้ก็ปันตายมีทีวีรูปนี่โนมันจวนประกอบนอะไรที่ทาตาลูกอายโนเมียนเซตกาเปียกระไดจูบสำลับขนองดำนักการุโตเตียดได้รียานานอะไร ปรกาแต่งตั้งจิมิทวีโดยคณะมิทวีบ้านบังจอบนัดเตรมสาวนาการหรืออองสกเรย์รูจะเฮยยังการเปียกอตตามเดิมมิเตอิทีหรือบอสลาตะโบงหรือมิทมุนเปิงไทมิเตอิทีนั้นเติร์จอมตูนตีบอสยมหรือจอมเตสกะการบอสยมตรมดักมันดังเติร์นเออได้ดำเนินการในเตอิทีแต่โตในตลาดโตอันนั้นจนเติร์จเช้าหรือก็ตลาดโตนั้นเติร์สมในตุวีมาปนักในตุวีลองเปียก เราเจอเรื่องไม่รู้วิ่งแต่เมียนตะเพียนไม่รู้วิ่งก่อนเราเจอเรื่องไม่รู้วิ่งเนี่ยดำไม่กาเปียอาซีจะไรผมอายสมการบำเพ็ญจุ่มวิญญาณนี่ปีขณะมีทีวีบานพลีพลีมตีนักไทยที่ดาบุสุพีไปเลยจะเพียบเราที่ตั้งบังประหารลูกบันเดตแกมไหลตรองหางสตาร์มาสต็อบโกกาติดคือเมียนสเพียบธรรมดาสังเกตเคยทำเมียนโปรดเจนโจเต็งจำเนงนั่งซ้อมพยายามปราบปรามเจ้าหัวหายด้วยมนต์ไทยบังสำหรับลูกบันเดตแกมไหลได้ โดยไล่จัดได้สำหรับนำกอลซับลูกบันเดตแกมไหลได้กรุงหนึ่งบอกกระสังซองนดดังไคลสุเพียในวิ้งตราปุ่นเยเปตต่อไทยที่ดับไข่กะกระดาเตะตรงเรื่องนี้ลูกสาวกุศลบรรเจ้าท้ามูลหาดและจัดได้เหมือนตอนอายเพื่อตามแผนการในบ้านโดยสารนดไทยที่มวยไคลสุเพียจีไทยมันละอ้อให้ไปย่างเตี้ยกายจีรือยอดไทยที่ดับไข่กะกระดา คือจองเถื่อจอมไทยได้คิดจะก่อบังสำหรับนาวิเพียสังคมหนึ่งนโยบายดำเนินไปเชื่อประยิเพียบในแต่มาดอก อำเภอขีดกรรมโดยจำกระดาษที่กรมพรหมเป่งแต่งเปลือกประเลิมนี้บ้านจมรุ่นยโกนโกนหนึ่งประปนลูกบันเดตแกมไหลเต่าเพียครูนสมสจิโรเกาโนประติที่ใบขยมมามณีรักอาซีเซรัยพนมเป่ง
បាទលោកនាងជាទីមេត្រីថ្ងៃនេះពុទ្ធសាសនិកជននៅទូទាំងសកលលោករួមទាំងកម្ពុជាផងនាំគ្នាប្រារព្ធធ្វើពិធីបុណ្យដ៏សំខាន់មួយគឺបុណ្យវិសាខបូជាឬពិសាខបូជាពិសាខបូជាគឺជាថ្ងៃដែលព្រះពុទ្ធចូលបរិនិព្វានហើយពិធីបុណ្យនេះត្រូវបានពុទ្ធសាសនិកចាត់ទុកថាជាបុណ្យដ៏មានសារៈសំខាន់មួយក្នុងចំណោមពិធីបុណ្យមួយចំនួននៅក្នុងព្រះពុទ្ធសាសនាបាទអ្នកស្រីសុជីវីរាយការណ៍ព័ត៌មាននេះ ពុទ្ធសាសនិកខ្មែរទូទាំងប្រទេសចូលរួមប្រារព្ធពិធីបុណ្យវិសាខបូជានៅថ្ងៃទី10ខែឧសភាឆ្នាំ2017នេះនៅតាមទីវត្តអារាមរៀងៗខ្លួនតាមទីវត្តអារាមជាច្រើនបានរៀបចំឲ្យមានការហែកបួននៅក្រុងព្រះសង្ឃនិងពុទ្ធបរិស័ទវត្តឧណ្ណាឡោមក្នុងរាជធានីភ្នំពេញក៏មានហែកបួនប្រារព្ធពិធីនេះដែរព្រះសង្ឃពុទ្ធសាសនិកនិងក្រុមនិស្សិត បានជួបប្រជុំគ្នាហើយចាប់ផ្ដើមហែកបួននៅពេលរសៀលនៅក្រៅពេលដែលសូត្ររំលឹកព្រះគុណព្រះសម្មាសម្ពុទ្ធនិងលើកពីអត្ថន័យនៃទង់ព្រះពុទ្ធសាសនាព្រះលេខាវត្តឧណ្ណាឡោមប្រដេកព្រះគុណសៀភិរាមានធេរៈដីកាថាពិធីបុណ្យនេះ រំលឹកនឹកដល់ព្រឹត្តិការណ៍ធំៗ3នាសម័យកាលរបស់ព្រះសម្មាសម្ពុទ្ធសមណគោតមគឺថ្ងៃដែលព្រះអង្គទ្រង់ប្រសូតបានត្រាស់ដឹងនិងចូលបរិនិព្វានព្រឹត្តិការណ៍ទាំង3នេះគឺកើតឡើងចំថ្ងៃ15កើតពេញបរមីដែលមានព្រះច័ន្ទពេញវង្សនៅក្នុងខែពិសាខដូចគ្នាខុសតែឆ្នាំប៉ុណ្ណោះ តាក់ទងនឹងការកើតឡើងនៃព្រះពុទ្ធជាម្ចាស់នៅយើងនឹងកាលដែលព្រះអង្គទ្រង់បានត្រាស់ជាប្រសពញ្ញុពុតនឹងថ្ងៃដែលព្រះអង្គប្រេនិព្វានគឺនៅក្នុងថ្ងៃតែមួយគឺនៅថ្ងៃដល់5កើតពេញបរមីខែពិសាខនេះឯងដូច្នេះទើបអ្នកកាន់ព្រះពុទ្ធសាសនាទាំងអស់ចាត់ទុកថាថ្ងៃនេះជាថ្ងៃដែលពិសេសវិសាលបំផុតហើយជាថ្ងៃដែលត្រូវរំលឹកនឹកដល់គុណរបស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់នៅយើងពោះនៅកម្ពុជាការរាប់
ចាប់ផ្ដើមរបសក្ការថ្មីនៅថ្ងៃ១រោចខែពិសាខតេតិននឹងការប្រារព្ធពិធីបុណ្យវិសាខបូជានេះពុំមានឯកសារណាបញ្ជាក់ថាពុទ្ធសាសនិកជនខ្មែរបានចាប់ផ្ដើមពិធីនេះនៅត្រឹមណាពិតប្រាកដឡើយគឺគ្រាន់តែមានការសន្និដ្ឋានថាអាចមានអាយុកាលយូរលង់ហើយដែរព្រះដេចព្រះគុណព្រំហួនមានធរណីកាថា ពុទ្ធសាសនិកតែងជួបប្រជុំគ្នានៅថ្ងៃនេះនៅតាមទីវត្តអារាមដើម្បីប្រគេនចង្ហាន់ព្រះសង្ឃនិងសូត្រមន្តតាមព្រះពុទ្ធសាសនាពុទ្ធបរិស័ទព្រះសង្ឃតែងតែជួបជុំគ្នាប្រកបកម្មវិធីដូចជាហែនៅក្នុងពេលនេះអញ្ចឹងហើយបន្ទាប់មកគឺបំភ្លឺនៅបទិវិលីដុតធូបនិងសូត្រធម៌បន់ នៅក្នុងព្រះវិហារនៅតាមទីវត្តអារាមនានាក្នុងរាជធានីភ្នំពេញមានចងបដាស្វាគមន៍បុណ្យវិសាខបូជាមានដាក់បង្ហាញរូបភាពព្រះសម្មាសម្ពុទ្ធទ្រង់ប្រសូតទ្រង់ត្រាស់ដឹងនិងចូលបរិនិព្វានចំណែកនៅតាមខេត្តមួយចំនួនក៏ប្រារព្ធពិធីនេះអធិកអធមដែរជាពិសេសគឺនៅខេត្តសៀមរាបបាត់ដំបងនិងបន្ទាយមានជ័យជាដើមនៅខេត្តបន្ទាយមានជ័យព្រះសង្ឃរួមនឹងអាជ្ញាធរខេត្ត បានដាក់បង្ហាញផ្ទាំងរូបភាពធំធំឬហៅថាប៉ាណូកាត់ទៅទាំងផ្លូវសំខាន់ក្នុងក្រុងសេរីសុផាន់រូបភាពនៅលើផ្ទាំងប៉ាណូបានបង្ហាញអត្ថន័យ៣យ៉ាងរបស់ព្រះពុទ្ធគឺព្រះពុទ្ធទើបប្រសូតត្រាស់ដឹងនិងបរិនិព្វានដែលមានព្រះសង្ឃជាសាវកច្រើនអង្គគង់នៅហែហោមជុំវិញព្រះពុទ្ធអង្គព្រះសង្ឃនិងពលរដ្ឋដែលមានជំនឿខាងព្រះពុទ្ធសាសនានៅក្នុងខេត្តនេះយល់ឃើញថា ការដាក់បង្ហាញរូបព្រះពុទ្ធតាមដងផ្លូវគឺជាការតាក់ទាញទឹកចិត្តពលរដ្ឋឲ្យធ្វើដំណើរតាមដងផ្លូវនោះងាកមកគោរពសាសនានិងរួមគ្នាធ្វើតែអំពើល្អនៅក្នុងសង្គមជាតិពុទ្ធសាសនិកម្នាក់ក្នុងរាជធានីភ្នំពេញអ្នកនាងហៅសុផេនដែលចូលរួមហែក្បួននៅវត្តឧណ្ណាឡោមថ្លែងថាជាពុទ្ធសាសនិកគឺតែងចាត់ទុកពិធីបុណ្យវិសាខបូជាថាជាពិធីបុណ្យសំខាន់ដែលត្រូវចូលរួមដោយចិត្តជ្រះថ្លា គាត់បានសាក់ខ្មែរនឹងត្រូវចូលរួមកម្មវិធីដើម្បីរំលឹកគុណព្រះអង្គដែលទ្រង់បានប្រទានពានទៅហើយដើម្បីទ្រទ្រង់នៅព្រះពុទ្ធសាសនាយើងឲ្យបានតាំងនៅគ្រប់5000ព្រះវស្សាបុណ្យវិសាខបូជាត្រូវបានអង្គការសហប្រជាជាតិប្រកាសទទួលស្គាល់ថាជាទិវាអន្តរជាតិនៅក្នុងឆ្នាំ1999ដែលសម្រាប់បុណ្យដែលមានឈ្មោះថា UN វិសាខបូជានៃអង្គការសហប្រជាជាតិបានមានកិច្ចប្រជុំរបស់ក្រុមប្រឹក្សាពុទ្ធសាសនាអន្តរជាតិប្រចាំឆ្នាំនៅរៀងរាល់ថ្ងៃវិសាខបូជាម្ដងម្ដងនាងខ្ញុំសុជីវីអាស៊ីសេរីភ្នំពេញ
បាទទីខេត្តបាត់ដំបងមន្ត្រីគណៈបកកណ្ដាលអំណាចនៅស្រុករតនៈមណ្ឌលចាប់ផ្ដើមមានចំនួនដោយសារខ្វែងគំនិតគ្នារឿងដាក់តៃកជនឈរឈ្មោះបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាគុំសង្កាត់ដោយយកអតីតមន្ត្រីបកប្រឆាំងមកឈរឈ្មោះជំនួសរូបលោកមេឃុំត្រែងបញ្ជាក់ថាមូលហេតុដែលក្រុមប្រឹក្សារូបនេះមិនបានឈរឈ្មោះនោះគឺដោយសារពលរដ្ឋមិនគ្រប់គ្រងបាទលោកហ៊ុំចប្រានមានសេចក្តីរាយការណ៍ព័ត៌មាននេះ ក្រុមប្រឹក្សាឃុំត្រែងមកពីគណៈបកកណ្ដាលអំណាចបានប្រតិកម្មទៅនឹងវិធានការរបស់មេឃុំនិងអភិបាលស្រុករតនៈមណ្ឌលដែលបានដករូបលោកចេញពីបេក្ខជនឈរឈ្មោះបោះឆ្នោតនៅក្នុងឃុំអាណត្តិទី4នេះថាជារឿងអយុត្តិធម៌បំផុតមិនអាចទទួលយកបានក្រុមប្រឹក្សាឃុំត្រែងគណៈបកប្រជាជនកម្ពុជាលោកសៅសុកមានប្រសាសន៍នៅថ្ងៃទី15ឧសភាថាលោកជួបបំរើជាសមាជិកគណៈបកប្រជាជនកម្ពុជាក្នុងឃុំមួយនេះប្រមាណ30ឆ្នាំហើយ លោកអះអាងថាអំឡុងពេលជិត30ឆ្នាំកន្លងទៅនេះលោកបានជួយអភិវឌ្ឍផ្លូវថ្នល់វត្តអារាមនិងសាលារៀនជាច្រើនកន្លែងដើម្បីបំរើប្រយោជន៍ដល់ប្រជាពលរដ្ឋក្នុងមូលដ្ឋានលោកសង្កត់ធ្ងន់ថាមេឃុំត្រែងខុបខិតជាមួយអាជ្ញាធរស្រុកយកមន្ត្រីគណៈបកសង្គ្រោះជាតិឈ្មោះនូស៊ីណាធ្វើជាបេក្ខជនឈរឈ្មោះបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំត្រែងជំនួសលោកទៅវិញ បាទតតចោលមកអញ្ចឹងខ្ញុំបំរើគណៈបកប្រជាជនហើយខ្ញុំនិយាយរៀបទៅវិសុអតិសរ័យថាគណៈបកប្រជាជននៅឃុំត្រែងអត់ពីខ្ញុំមួយបែបជាបរតអត់បោះឆ្នោតឲ្យច្រើនច្រើនល្មងខ្ញុំសង្ឃឹមថាគណៈបកប្រជាជនមិនមានឈ្មោះខ្ញុំខ្ញុំមានប្រជាប្រិយភាពដឹងគណៈបកប្រជាជនជាប់បើអត់ឈ្មោះខ្ញុំខ្ញុំសង្ឃឹមថាគណៈបកប្រជាជនមិនធ្លាក់ឆ្នោតក្រុមប្រឹក្សាឃុំឆ្លើយតបនឹងបញ្ហានេះ មីឃុំត្រែងលោករ៉ាន់កុងមានប្រសាសន៍យ៉ាងខ្លីថាមូលហេតុដែលមិនដាក់ឈ្មោះលោកសៅសុកជាបេក្ខជនឈរឈ្មោះបោះឆ្នោតដោយសារពលរដ្ឋមិនគ្រប់គ្រងឲ្យលោកឈរឈ្មោះបានល្អតែនេះតែល្អវាចាប់ឆ្នោតសន្លហូតនឹងនេះខុសសំខាន់មានវិណាក់របស់យើងបរិបត្តិមិនបោះឲ្យអត់ចាប់ហើយជាដាក់យើងមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត់ហុកខេត្តបាត់ដំបងលោកយិនមីងលីលើកឡើងថា ករណីនេះប្រហែលថ្នាក់ដឹកនាំគណៈបកកាន់អំណាចស្រុករតនៈមណ្ឌលមើលឃើញថាក្រុមប្រឹក្សាឃុំរូបនេះគ្មានប្រយោជន៍សម្រាប់គណៈបកដើម្បីទាញចលិតឆ្នោតពីប្រជាពលរដ្ឋបើសិនជាឲ្យឈរទៀតនឹងធ្វើឲ្យបកបាត់បងអំណាចអញ្ចឹងបកគេនឹងមិនឲ្យគាត់ឈរទេអញ្ចឹងរឿងនេះវាមិនចម្លែកទេតែប្រហែលជាគាត់មិនយល់ខ្លួនឯងមិនយល់ខ្លួនឯងថាគាត់នៅមានតម្លៃឬគ្មានតម្លៃនៅក្នុងបកតនទៀត អានេះជាតាមសេចក្តីសម្ដីរបស់លោកឃើញគឺគោលការណ៍បោះឆ្នោតសមមាត្រគឺមានន័យអញ្ចឹងសង្កាមជនគណៈបកប្រឆាំងដែលឈោះឈ្មោះជំនួសនោះដើមឡើយជាមនុស្សមានប្រជាប្រិយភាពខ្លាំងរបស់គណៈបកសង្គ្រោះជាតិឃុំត្រែងទោះជាយ៉ាងណាលោកមិនទាន់បានលាលែងពីគណៈបកនេះជាផ្លូវការនៅឡើយទេក្រុមប្រឹក្សាឃុំដែលជិតផុតអាណត្តិរូបនេះអះអាងថាមូលហេតុដែលមេឃុំនិងអាជ្ញាធរស្រុកមិនអោយលោកឈោះឈ្មោះបោះឆ្នោត ដែលជាឆ្អឹងទទឹងកធ្វើឲ្យអាជ្ញាធរឃុំនិងស្រុកមិនសប្បាយចិត្តការបោះឆ្នោតអាណត្តិកន្លងទៅឃុំត្រែងមានសមាជិកក្រុមប្រឹក្សាឃុំចំនួន 9 នាក់គឺមកពីគណៈបកកាន់អំណាចប្របីនាក់និងបកប្រឆាំងម្នាក់ខ្ញុំបាទហុំចម្រើនអាស៊ីសេរីពីខេត្តបាត់ដំបង បាទក្រុមយុវជនមកពីបណ្ដាខេត្តនិងរាជធានីភ្នំពេញប្រមាណជាង200នាក់នាំគ្នាធ្វើពិធីបំបួសព្រៃកោងកាងនៅតំបន់កោះស្រឡៅឃុំកោះកតិខេត្តកោះកុងចាប់ពីថ្ងៃទី13រហូតដល់ថ្ងៃទី16ខែឧសភាខាងមុខក្នុងដំណើរទស្សនកិច្ចសិក្សានៅតំបន់នោះ ការប្រារព្ធពិធីនេះក្នុងគោលបំណងលើកកម្ពស់កិច្ចការពីប្រៃកោងកាងពីសំណាក់យុវជននិងពលរដ្ឋដើម្បីបង្កើនសក្តានុពលផ្នែកទេសចរនិងសម្រាប់ការតាក់ទាញភ្ញៀវទេសចរជាតិនិងអន្តរជាតិឲ្យស្គាល់តំបន់នេះកាន់តែច្រើនពួកគេរំពឹងថាក្រោយពីដំណើរទស្សនកិច្ចសិក្សានេះពួកគេនឹងចែករំលែកការយល់ដឹងទាំងនេះដល់យុវជនដទៃទៀតដើម្បីឲ្យពួកគេមានឆន្ទៈក្នុងការការពីប្រៃកោងកាងឲ្យមានសុវត្ថិភាពទៅថ្ងៃអនាគត បាទលោកអ្នកនាងទើបតែបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូនលោកខ្ញុំបាទជួនច័ន្ទបុត្រពីរដ្ឋធានីវ៉ាស៊ីនតោនសូមអញ្ជើញលោកអ្នកនាងរួមចាំស្ដាប់សេចក្ដីរាយការណ៍និងបទសម្ភាសន៍របស់យើងនាពេលបន្តិចទៀតនេះ
បាទនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំនឹងមានសេចក្តីរាយការណ៍និងបទសម្ភាសន៍ស្ដីអំពីរដ្ឋបាលខេត្តព្រះសីហនុនិងប្រជាពលរដ្ឋរួមគ្នាធ្វើបុណ្យវិសាខបូជានិងបួងសួងសុំសន្តិភាពកម្មវិធីកិច្ចសន្ទនាជាមួយមេឃុំយើងនឹងនាំមកជួបលោកអ្នកនាងជួបជាមួយនឹងលោកឆៃយូមេឃុំទី4ស្រុកសន្ទុកខេត្តកំពង់ធំមកពីគណៈបកប្រជាជនកម្ពុជា បាទហើយនៅចុងក្រោយនេះសូមអញ្ជើញលោកនាងរងចាំស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញលោកនាងរងចាំស្ដាប់ការផ្សាយរបស់ខ្ញុំដែលយើងខ្ញុំដែលមានជាបន្តបន្ទាប់ដូចតទៅ សក្តីរាយការណ៍ព្រឹកស្ដា បាទថ្នាក់ដឹកនាំស្ថាប័នពាក់ព័ន្ធនៃរដ្ឋបាលខេត្តព្រះសីហនុរួមជាមួយនឹងប្រជាពុទ្ធបរិស័ទជាតិឆ្ងាយនាមូលដ្ឋាននេះបានរួមគ្នាប្រារព្ធពិធីបុណ្យវិសាខបូជាតាមបែបព្រះពុទ្ធសាសនាដោយមានប្រជាពលរដ្ឋនិងពុទ្ធបរិស័ទម្នាក់ម្នាក់បានបួងសួងសុំសេចក្តីសុខជូនគ្រួសារនិងសង្គមជាតិពុទ្ធសាសនិកមានវ័យចំណាស់ក៏បួងសួងដល់វត្ថុស័ក្តិសិទ្ធិនានាជួយទប់ចិត្តមនុស្សឬបុគ្គលដែលធ្លាប់ប្រព្រឹត្
ថ្ងៃ15កើតខែពិសាខដែលត្រូវចំថ្ងៃពុទ្ធទី10ខែឧសភាឆ្នាំ2017ជាទិវាដែលពុទ្ធសាសនិកជននៅទូទាំងសកលលោកតែងនាំគ្នាប្រារព្ធពិធីបុណ្យដ៏សំខាន់មួយនេះមិនដែលខកខានទេគឺបុណ្យវិសាខបូជា បុណ្យវិសាខបូជានេះមានការចាប់អារម្មណ៍ជាលក្ខណៈអន្តរជាតិរហូតឈានដល់អង្គការសហប្រជាជាតិបានប្រកាសកាលពីថ្ងៃទី15ខែធ្នូឆ្នាំ1999ទទួលស្គាល់ថាវិសាខបូជាគឺជាពិធីបុណ្យអន្តរជាតិមួយដែលគេអាចប្រារព្ធធ្វើនៅតាមការិយាល័យទាំងឡាយរបស់អង្គការសហប្រជាជាតិនៅទូទាំងពិភពលោកថែមទៀត វិសាខបូជាឬពិសាខបូជាគឺជាពិធីបុណ្យដែលពុទ្ធសាសនិកចាត់ទុកថាមានសារៈសំខាន់បំផុតមួយក្នុងចំណោមបុណ្យដទៃទៀតនៃព្រះពុទ្ធសាសនាពីព្រោះជាការគោរពរំលឹកនឹកដល់ព្រឹត្តិការណ៍ធំៗ3នាសម័យកាលរបស់ព្រះសម្មាសម្ពុទ្ធសាមណគោតមគឺបោះចំថ្ងៃដែលព្រះអង្គទ្រង់ប្រសូតបានត្រាស់ដឹងនិងបរិនិព្វាន ព្រឹត្តិការណ៍ទាំងបីនេះបានកើតឡើងនៅចំថ្ងៃ15កើតខែពេញបរមីដែលមានប្រច័នពេញវងក្នុងខែពិសាខដូចគ្នាខុសតែឆ្នាំតែប៉ុណ្ណោះងាកមកខេត្តព្រះសីហនុឯនេះវិញបុណ្យពិសាខបូជានេះរដ្ឋបាលខេត្តនេះក៏បានរៀបចំពិធីដើរហែក្បួនតាមផ្លូវសាធារណៈចាប់ពីចំណុចរង្វង់មូលតទៅពីតាមផ្លូវសំខាន់ៗមួយចំនួនមានដូចជាផ្លូវឯករាជ្យជាដើម ឈ្មោះទៅកាន់វត្តអនុញ្ញាណហៅវត្តក្រោមដោយមានតបតែងដាក់តាំងធ្វើរូបគំនូរផ្សេងៗទាក់ទងនឹងពិធីបុណ្យវិសាខបូជាតាមបែបព្រះពុទ្ធសាសនានិផងបុណ្យនេះបានរៀបចំធំជាផ្លូវការនៅទីតាំងវត្តអនុញ្ញាណដោយមានឋានៈដឹកនាំមកពីស្ថាប័នពាក់ព័ន្ធក្រមអាវាសរដ្ឋបាលខេត្តព្រះសីហនុចូលរួមពិធីនេះក៏មានការដាក់តាំងផ្ទាំងប៉ាណូឬផ្ទាំងគំនូរផ្សេងៗនៅតាមផ្លូវសាធារណៈសំខាន់ៗ ទាក់ទងប្រវត្តិនៃព្រះពុទ្ធសាសនាឬប្រវត្តិនៃពិធីបុណ្យវិសាខបូជានេះដែរហើយការដាក់តាំងផ្ទាំងគំនូរទាក់ទងបុណ្យវិសាខបូជានៅតាមផ្លូវសាធារណៈជំនួសឲ្យផ្ទាំងប៉ាណូផ្សាយពាណិជ្ជកម្មស្រាបៀរឬផ្ទាំងផ្សាយពាណិជ្ជកម្មទីតាំងល្បីស៊ីសងនានានាពេលកន្លងមកនៅតាមផ្លូវសាធារណៈនេះបានទទួលការស្វាគមន៍និងគាំទ្រពីប្រជាពលរដ្ឋផងដែរ ទាក់ទិនបុណ្យវិសាខបូជានេះដែរលោកយុនមានអភិបាលខេត្តព្រះសីហនុបានបួងសួងឲ្យប្រជាពលរដ្ឋមូលដ្ឋាននេះក៏ដូចជានៅទូទាំងប្រទេសកម្ពុជាទាំងមូលមានសុខភាពល្អនិងការរស់នៅរីចម្រើនគ្រប់ក្រុមគ្រួសារជាងនេះទៀតលោកក៏ស្នើឲ្យពុទ្ធបរិស័ទជិតឆ្ងាយទាំងអស់ឲ្យបន្តចូលរួមសហការលើការងារអភិវឌ្ឍប្រទេសជាតិក៏ដូចជាមូលដ្ឋានខេត្តព្រះសីហនុឲ្យរីចម្រើនថែមទៀតនាថ្ងៃអនាគត លោកយុនមានឆ្លៀតរំលឹកដល់ប្រជាពលរដ្ឋឲ្យបន្តចូលរួមពិធីបុណ្យវិសាខបូជាដែលកម្ពុជាតែងបានប្រារព្ធធ្វើជារៀងរាល់ឆ្នាំឲ្យស្ថិតក្នុងបេះដូងរបស់ប្រជាពលរដ្ឋត្រូវងាកមកចូលរួមថែរក្សាសន្តិភាពនិងការអភិវឌ្ឍប្រទេសជាតិជាមួយរដ្ឋាភិបាលកម្ពុជាបច្ចុប្បន្នឲ្យមានការរីកចម្រើននាថ្ងៃខាងមុខថែមទៀតដើម្បីមានឱកាសដើរធ្វើពិធីបុណ្យរួមគ្នាជាបន្តទៀតនាថ្ងៃអនាគត ជាសម្បពូនអរគុណជួយខែសាសនភាពមិនមានសន្តិភាពព្រោះយើងអាចអភិវឌ្ឍសន្តិភាពយើងបានហើយបើអភិវឌ្ឍសន្តិភាពបានយើងអាចរីកចម្រើនយើងអាចមានពេលធ្វើបុណ្យធ្វើទានសប្បាយហូរហែយ៉ាងដើម
สตรีวัยจำนาชมูซิมเนียงเจียประเจี๊ยบปุตบารสัตจำนวนเชิงวัดอันเนียนหาวัดกล่าวแค่ประเสริฐนุได้บานมกจูรวมบนวิสาขบูชีกาปีพระคายตีดับคายอุสเพียเนวัดอันเนียนบังฮายารามรีเรียเปรบานจูรวมเทวบนวิสาขบูชีจีมวยธนนักน้อมสถาบันเปียปอนในรัฐบาลแค่ประเสริฐนุ สตรีวัยจำนาได้เมียนสำเร็จบำเพ็ญโพสรุปในบันเลงได้สำเพ็ญบวงสรวงสมอยประเจี๊ยบรับตู้เติมเมียนสักสันติเพียบโดยประการยกโทอาหังซาเหมือนประพฤติตรงเวรบาปหรือเหมือนเพื่อตรงเวรอักระเบียดเบียนเนตตาตีดำใบบำราประยอยพตัวขลุ่นอาเจ็ดนาบานเทวบอลกระทะโอเคนิ่งสบายเจ็ดโกนตัวตึกตันติตึกสังหันโลกตังสักสังอาให้บานเทวบอลนิ่งสบายเจ็ดสบายเจ็ดเมนเต้นสบายเจ็ดนั่น จำนายสตรีวัยจำนาเมเนตเตียชมุกโกยสริมหายยีจีสมัยมกปิคุมเชิงโกสระปรีนุกไข่ประเสริฐนุได้บานทั่วดำนาบอกโจรวมบนวิสาขบูชีดาววัดอันดิเงียนกาปีประทายตีดับไข่อุสเพียสตรีวัยจำนารูปนี้บานบางฮันกายโยดังเชลเชียฮัมปีอัธเนยในบนวิสาขบูชีให้บานสมุทรือโซทอเรียบรอบอัมปีประวัติดำเรื่องในพิธีบนวิสาขบูชีจูนประเจี๊ยบปุตบารสัตจำนวนเชิงวัดอันดิเงียน ก็โดยเจียประเจี๊ยบรับตู้เตยแต่งขนมนังกลายประเทศบานสดับหนึ่งสวายยุลนายาทั้งไอยาอังเกียดับพระมากาหนังขนาดในบีสังไอเมียงเบาจีขนามมาสังปัญญาสังไอเยี่ยมอังเกีย บนต่อปีบานสมุทรหรือโซทอรีบรอบอัมพีดำนาเรื่องเตะตวงบนวิสาขบูชีลุสไรโกสริมฮาวเยจีสมัยก็บานเฉลียดยกพิธีบนวิสาขบูชีนี่จูนปัวดาวประเจี๊ยบรัดขมายแต่งขนมนังไกลประเทศเตียงอ้อจูบแต่เสกได้ส่งหนึ่งชนะอ้อมีสตรอได้เมียนบำนองอักระเนียนเนียมหมดเลยขลุ่นเมียนเชิดตะเทียเจ้าตราดาวใจวิจารเชิดเพื่อกระสอลมอกดังให้วิสาขบูชีพระองค์ทรงประเดี๋ยวเปลี่ยนหาเมียนสมัยยังตีมวยเปียเมริดมันตา พระองค์ทรงจับประเดี๋ยวสังขีพระองค์ประสูติพระองค์จำได้ทอดมาจากปะวัตนาโสตพระองค์จำได้ทอดเสด็จนะพระองค์ตัดไปชวนไปยุกฟังค้าพระองค์ตัวประเดี๋ยวเปลี่ยนแล้วเชื่อมกันนะเขาทอไปเรียนเพียงบานเนี้ยเกิดมาดาวปีนี้บนวิสาขบูชีเมียนอายุกาลปีปอนปรามรอยหกสัตมวยชั่งโดยทราบชอบตื่นหนึ่งประพบดำในปุตสักราช ในประเทศการพุทธศาสนาบานยมปราปราระหดบรรดาสัตว์ไงนี่เจียยุกาลระบอบพระพุทธศาสนาปีพรุพุทธศาสนารอบเจียสักรายล่างเนื้อไงบรรทบปีไงได้ประสมาสามปุตบานโจลประเดี๋ยเปลี่ยนโดยชนะกรุปประเทศจังอ้อได้การพระพุทธศาสนาในภูมิพิอาซีอาคเนนิกได้เนื้อขนมปิภพโลกเตียงมูลก็ได้แต่ประรบเพื่อตีเวียวิสาขบูชีให้ได้พุทธศาสนิกชนจังอ้อบานประรบเพื่อพิธีนิเชียยูมกหาย เตะตวงหนึ่งประวัติตามในพิธีบนวิสาขบูชีนี้สิเผาประเรียดพิธีทเวตุสเมียได้จีกาบาปุมไซระบาวุฒเชสทานพุทธศาสนาบันดิตขนมกฤษสักรายมวยป้อนประมุนรอยหาสมุยบานสเซกตราธาตุใบเจียพิธีบนวิสาขบูชีตระบานพุทธบารสัตนอมคเนียประรบเพื่อเจียตุเนียมตุมลอบต่างปีโบราณอยู่อังไวงมกหายคดี เนศศาสตราจิริวทนายพุทธศาสนาคลาบานประเจตหาบุเมียนเอกสารนามวยกัตราอัมพีกาลประชัดหรือทนายไข่ชั่งในการจับดาวประรบพิธีบนดอสำคัญบ่มพดมวยนี้อ้อยบานจะมาหล่อเลยผลใต้ขนมระยะเปรย์ประมาณมาเพชนำจองกรอยนี้องค์การสหประชาชาติบานประกาศตัวสกอลบนวิสาขบูชีเจียตีเวียบนอันระเจียดาเฮาท่ายูอันวิสาหรือวิสาบูชีในองค์การสหประชาชาติ โดยเมียนการสนาสมปีประเทศเนียนเนียนในเลยสกาลูกได้กรุบแปรพุทธศาสนาขนงนูรวมเตียงกัมพูชีได้เนสมัยประชุมกรมปรึกษาพุทธศาสนาอันระเจียดขนงประเทศสไรลังกากาปีไข่วิชกาชนะมวยปอนประมุนรอยเก่าสับประบายขยมได้ในยุทธเชียปีวัดอันเนียนไข่ประเสียนุ ไปสันตเนียจีมุ้ยเมคุมหนึ่งใจสังกัด
បាទលោកនាងកញ្ញាជាទីមេត្រីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់និងប្រព្រឹត្តទៅនៅថ្ងៃទី4មិថុនាខាងមុខនេះហើយចាប់ពីថ្ងៃទី1ឧសភារហូតដល់ថ្ងៃបោះឆ្នោតអាស៊ីសេរីបានរៀបចំកិច្ចសន្ទនាជាមួយមេឃុំចៅសង្កាត់ចំនួន23 ខេត្តក្រុងទូទាំងប្រទេសសម្រាប់កម្មវិធីកិច្ចសន្ទនាជាមួយមេឃុំនៅពេលនេះសូមអញ្ជើញលោកនាងស្ដាប់បទសម្ភាររបស់អ្នកយកព័ត៌មានអាស៊ីសេរីគឺលោកសូតសុខប្រាថ្ន
ពីសោតការងារជាមេឃុំចំនួន2អាណត្តិកន្លងទៅនិងត្រៀមខ្លួនសម្រាប់ការប្រកួតប្រជែងក្នុងពេលបោះឆ្នោតឃុំសង្កាត់អាណត្តិទី4ខាងមុខនេះបាទសូមអញ្ជើញលោកអ្នកនាងស្ដាប់បទសម្ភាសន៍នេះដោយតទៅ ខ្ញុំជំរាបសួរលោកមេឃុំបាទសូមជម្រាបសួរក្មួយខាងអាស៊ីស្រីបាទសុខសប្បាយដែរទេបាទបាទសុខសប្បាយដែរមិនអីទេស្គាល់ហត់នឿយទេនៅក្នុងការបំពេញការងារជូនប្រជាពលរដ្ឋរយៈពេលកន្លងមកនេះបាទសម្រាប់លោកអ៊ំវិញរងថ្ងៃនេះការបំពេញភារកិច្ចជូនប្រជាពលរដ្ឋជារឿងធម្មតាទេបញ្ជាហត់នឿយអីទេបាទបាទ ខ្ញុំបានទទួលដំណឹងថាលោកមេឃុំជាប់ពីអាណត្តិមកហើយហើយអាណត្តិទីបន្តទៀតនេះនៅឆ្នាំ2017នេះលោកមេឃុំក៏បានឈរជាបេក្ខភាពបេក្ខជនលេខរៀងទី1មកពីគណៈបព្វជិជនតទៀតថាតើវិធីសាស្ត្រក្នុងការយកឈ្នះដៃគូនៅក្នុងពេលបោះឆ្នោតខាងមុខនេះតាមមានវិធីសាស្ត្របែបណាដែរជាបច្ចុប្បន្ននេះខ្ញុំឈរលេខរៀងទី1នៅក្នុងគណៈបព្វជិជនអញ្ចឹងខ្ញុំបាទក្រោយពីបានបោះឆ្នោតរួចនេះ คือเบียนแผนการยุทธศาสตร์คือตีมุ้ยคืออนุวัตตามโคตรชูบายบ่อคณะปะชีชวนตีปีคือชั้นเตะในกำหนดบอกย้อมเตรียมการปรังไพรยกอ้อพิจารณาพายพิเศษคือโครงการในยื่นมาเพื่อลองมาในโครงการอนุวัตมูลฐานบอกยื่นนี้คืนท่าดาวซาสกามกิบ ผู้ยืนย่อมได้เชี่ยวสมาชิกสมาชิกในคณะปฏิชีวนกระโดดเชี่ยวรูปยมตัวตรงนี้เชี่ยวนักตัวเขาไตรรูปในขนมข้มเชี่ยวมีข้มไตรยาเช็ดตกมาชมวยเชี่ยวพอรอดมันจบชอบชมวยเชี่ยวพอรอดเพื่อในก่อนเงินปัญหาโดยเชี่ยวกาชื่อสกัดโดยเชี่ยวกอดเงินตกแถบเซ็งโดยเชี่ยวกอดชุบเอาไว้ได้เชี่ยวปัญหายืนไตรกาสหการนั่งโชว์รูมดอกสายตามหลักพิษนั่งทนเทียนได้อายเพื่อไปบ้าน តើនៅក្នុងគុំទីពោតតាកាដឹកនាំនោះមានការរើសអាវគណៈបកនយោបាយមានការប្រកាន់និងមានការបែកជនគណៈបកប្រឆាំងបែកជនគណៈបកស្របមានការរើសអាវចិត្តដែរទេបាទបាទខ្ញុំបាទជំរាបទៅក្មួយអាស៊ីសេរីដែរបច្ចុប្បន្នបញ្ហាការរៀបចំនេះក្នុងការដំណើរការយោបាយខ្ញុំគិតថាក្រោយពីបោះឆ្នោតរួច យើងបានចូលរួមអង្គុយអាសនៈនៅក្នុងកៅអីឃុំសាលាឃុំទូបីជាគណៈបកណាក៏ដោយយើងអត់មាននិយាយបតិរិះយើងនិយាយពីអ្នកដែលដឹកនាំចូលរួមដឹកនាំជាអ្នកតំណាងឲ្យជាប្រវត្តិនៅក្នុងមូលដ្ឋានរីឯនានាការនយោបាយនៃគណៈបកមួយមួយអាចជាសិទ្ធិបុគ្គល ដែលឆ្លាញ់ដែលពេញចិត្តនៅគណៈបកមួយមួយផ្សេងៗគ្នាអញ្ចឹងក្នុងនាមខ្ញុំជាប្រធានក្រុមប្រឹក្សាឃុំនិងជាមេឃុំខ្ញុំមិនដែលរើសអើងទេអញ្ចឹងក្រោយពីជាប់ឆ្នោតរួចយើងត្រូវបានអនុវត្តតាមតួនាទីភារកិច្ចបោះបុគ្គលម្នាក់ៗរៀងៗខ្លួនចតុទី1ធ្វើអីទី2ធ្វើអីមេឃុំធ្វើអីក្រុមប្រឹក្សាធ្វើអីយើងបែងចែកកិច្ចការងារគ្នាទៅតាម ក្របខណ្ឌនៃផ្លូវច្បាប់ដែលក្រសួងមហាផ្ទៃដាក់ឲ្យបាទចំណែកវិជាបរដ្ឋវិញក៏មិនមានការរើសអើងទៅលើវិជាបរដ្ឋក្រមបែងចែកក្រមបែងចែកបកបែងចែកពួកដែរមិនចឹងបាទជាទូទៅគឺឃើញថាវិជាបរដ្ឋយើងខ្ញុំដូចអត់មានរើសអើងអីទេដោយសារអីដោយសារថាពេលដែលចុះប្រជុំគឺយើងទៅទាំងអស់គ្នាសបស្រាយគុំគុំមានសវត្ថិភាពយើងទៅទាំងអស់គ្នាបើគាត់លវលគាត់មិនបានចូលរួមអានឹងជារឿងបកគាត់បាទរដ្ឋកិច្ចការងារអភិវឌ្ឍ ในครองแผนการนามุ้ยคือยืดบานตะเจกเนี่ยในครองสลาคมจังยืงมันเมียนปราวพิศาธาเฮียนิปะนี่อนุปะนุอัดเมียนตีจังยืงเมียนโกลการูมยืงจังเมียนในทาขยมบาดได้ชีเนะดักนอมในครองบูรพานไทยเจ็งปีขณะปะชีชวนนี่คือดูทางพระดักนอมมาจากอวบหายหายทายืงทวือย่างนะเอาเมียนกาสามกีเทียบเนี่ยเตียงตีครองเตียงข่างกลาย
ถือไม่เอาสตรอปตีเยอะมูลฐานบ่อเยอะสหคมบ่อเยอะเมียนการีจุ่มร้านออกภาษาหายสตรอปไปตามเติมตะเคียนฉบับได้บ้านกำหนดบ้านการีจุ่มร้านหนึ่งได้ยังนี่เติมผสมบ่อเชียร์ทางหนุ่มในคุ้มต่อประมาณสำคัญหายทางหนังอาจจอบเชียร์ไปกับเชียร์ไปกับจนเมียคุ้มเลยอันนั้นสนามปีกอนดับปมเปิลประต่อเตียนคราวปีจอบชนะเติมเมื่อเพิ่งทัตตาไว้คลาได้เชียร์จนมาตรวจบ่มเป็นขนมการดับนอนเชียร์เมียคุ้มเลยอันนั้นสนามปีกอนดับปมปีประต่อเตียนบ้านบ้านคราวปีจอบชนะ
ការពង្រឹងយន្តការផ្នែកចំណេះដឹងក៏ដូចជាការអភិវឌ្ឍផ្នែកការរស់នៅឬក៏ពង្រឹងផ្នែកសន្តិសុខសម្រាប់ស្រុកសាធារណៈគឺយ៉ាងណាឲ្យប្រជាពលរដ្ឋយើងនៅជួនតំបន់ផ្នែកខាងនេះឲ្យមានការប្រកួតប្រជែងនៅតំបន់ទីផ្សារឬក៏តំបន់ទីក្រុងដោយសារអីដោយសារតាមរយៈការពង្រឹងយន្តការផ្នែកចំណេះដឹងក៏ដូចជាការអភិវឌ្ឍផ្នែកការរស់នៅឬក៏ពង្រឹងផ្នែកសន្តិសុខសម្រាប់ស្រុកសាធារណៈគឺយ៉ាងណាឲ្យប្រជាពលរដ្
ឆ្នះរួចទៅហើយដោយសារអីដោយសារខ្ញុំមានហេតុផលដូចជាបានយុវជនដើមគឺគណៈបព្វជិជនគឺនៅជាមួយជាពលរដ្ឋនិងប្រឹងប្រែងណាមិនជួយទុកតរៈនិងដឹងពីជាពលរដ្ឋរបស់ខ្លួនជាពលរដ្ឋរបស់ខ្លួនដឹងពីអ្នកដឹកនាំរបស់ខ្លួនត្រង់នេះហើយដែលខ្ញុំថាយើងនឹងមានព្រឹបហើយយើងនឹងមានការឆ្នះនៅពេលខាងមុខនេះហើយឆ្នះខាងមុខនេះខ្ញុំនឹងត្រូវខិតខំធ្វើកិច្ចការងារណាដែលសិសសល់ត្រូវធ្វើបង្ហើយហើយកិច្ចការងារណាដែលម
បានដោះស្រាយនៅសេសសល់បាទតំបន់បានដោះស្រាយសេសសល់ឧទាហរណ៍ដូចថាចំណុចខ្លះឧទាហរណ៍ដូចថាយើងនៅជួបទំហំដំណើរការណាមួយដែលធំពេកដូចជាបរិវត្តចង់បានសាលារៀនឧទាហរណ៍ថាចឹងសាលារៀនបឋមនៅភូមិកចឹងឯងសាលាឃុំមិនអាចមានលទ្ធភាពទៅធ្វើទេព្រោះផុតកញ្ចប់ថវិកាបោះខ្លួនចឹងយើងត្រូវការធ្វើសម្រាប់ទៅស្ថាប័នជំនាញណាស់នេះឬក៏អង្គការដៃគូណាដែលគាត់ចាប់រំ គាត់គិតថាអេអាចចូលរួមជួយសាងសង់សាលាសហការមួយអាជ្ញាធរឬក៏ដៃគូផ្សេងៗទៀតនេះហើយខ្ញុំមានន័យថាវាលើកពីតម្រូវការនៃគុំសង្កាត់របស់យើងបាទខ្ញុំបានស្ដាប់ទាំងការបដិញ្ញាចិត្តតទាំងការខិតខំប្រឹងប្រែងនៅពេលដែលជាប់ឆ្នោតជានាយឃុំនៅអាណត្តិឆ្នាំ2017នេះហើយប្រសិនបើជារាល់ការបដិញ្ញាចិត្តទាំងនឹងមិនបានបំពេញជូនប្រជាពលរដ្ឋលោកនេះខ្ញុំក៏ สบายดีได้ได้ขมุยบ้านสู่สมนูดอลอนี่จังสำหรับบุคคลขยมวิ่งขนมเนียมจีสมาชิกคณะปะชิชวนมาเนี่ยในชีเนี่ยประตูสอบไตรเด็กรองบูรพานเบอร์ก้อยปีจอดชาวเตอร์ไฮขยมมันบ้านอ่านวัดเตยตามกูนอยู่บายบอกคณะปะหรือก็เอาไว้ได้ขยมบ้านจีเรียกชูนลูกมวยไทยนี่ในสุอาซีสไร ลูกไอ้บ้านดังท่าขยมนั่งจกเจงตำแหน่งจกเจงปีตำแหน่งมันใบจำไปเชียร์ฟอร์รัดดังหรือก็กรมการเงินบอกลุ้นรีกวนเลยถ่ายลูกไอ้เต้จะจกไว้เต้คือขยมจกได้ลุ้นไอ้โดยสามารถจับประจกรวยรวยยืนท่าตีมวยบัตรเชียร์ไปเชียร์ทางการกองเราตีปีครูอาสมัติเพียบในเรือการเงินจังบ่จังเต้กรมไอ้ร่างเสียดอลไปเชียร์ฟอร์รัดได้กอดเงินจมเนื้อตกจับเช็ดปีมือเนี่ยเนาะพยายามวิสนาเรือการดักน้อม จังខ្ញុំមិនអាចនៅទីបានទេបើសិនជាខ្ញុំមិនអនុវត្តតាមនឹងបាទសូមជំរាបលាបាទៗអរគុណបាទលោកអ្នកនាងទើបតែបានស្ដាប់បទសម្ភាររវាងលោកសូតសុកប្រាថ្នានិងលោកឆាយូមេឃុំទីពូស្រុកសន្ទុកខេត្តកំពង់ធំមកពីគណៈបកប្រជាជនកម្ពុជា បាទជាបន្តទៅទៀតនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានបញ្ចប់ លោក
លោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងជាប្រធានគណៈបកប្រជាជនកម្ពុជាដែលកំពុងកាន់អំណាចសប្តាហ៍នេះព្រមមានជាថ្មីថាបើគណៈបកលោកមិនបានកាន់អំណាចបន្តទៀតទេសង្គ្រាមនឹងផ្ទុះឡើងជាថ្មីនៅកម្ពុជា អ្នកវិភាគព្រឹត្តិការណ៍នយោបាយយល់ថាសម្ដីរបស់លោកហ៊ុនសែនគឺជាការគំរាមកំហែងដល់ការសម្រេចចិត្តបោះឆ្នោតរបស់ពលរដ្ឋជាម្ចាស់ឆ្នោតអ្នកវិភាគនៅតែមើលឃើញថាបើទោះបីជាគណៈបកប្រជាជនកម្ពុជាចាញ់ឆ្នោតក៏មិនអាចកើតសង្គ្រាមនៅកម្ពុជាបាននោះទេ បាទតកតងនឹងការបោះឆ្នោតនេះដែរសហភាពការងារកម្ពុជានិងក្រុមតំណាងរាជគណៈបកប្រឆាំងបានស្នើឲ្យស្ថាប័នពាក់ព័ន្ធជំរុញទៅគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតគោជបសម្រួលនឹងផ្ដល់ឲ្យគណៈកម្មការនីនៅតាមរោងចក្រសហគ្រាសនិងពលករកំពុងបំរើការនៅប្រទេសថៃឲ្យបានទៅចូលរួមបោះឆ្នោតនៅអេស្រុកនៅឯប្រទេសកម្ពុជាវិញការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នឹងចូលមកដល់នៅថ្ងៃទី 4 ខែមិថុនាខាងមុខនេះបាទប្រមុខរដ្ឋាភិបាលកម្ពុជាបញ្ជាឲ្យចាប់ខ្លួនអ្នកបង្ខំសារមិនគប្បីចំពោះមរណភាពទាហានមួកខៀវខ្មែរ4នាក់នៅសាធារណរដ្ឋអាហ្វ្រិកកណ្ដាលអង្គការសហប្រជាជាតិក៏ថ្កោលទោសក្រុមឧទាមដែលវាយប្រហារក្បួនរថយន្តរបស់ខ្លួននៅសាធារណរដ្ឋអាហ្វ្រិកកណ្ដាលនោះរហូតធ្វើឲ្យកងរក្សាសន្តិភាពកម្ពុជា4នាក់ស្លាប់បាត់បង់ជីវិត អង្គការសហប្រជាជាតិថាខ្លួននឹងធ្វើអ្វីគ្រប់សព្វបែបយ៉ាងដើម្បីនាំជនល្មើសទៅផ្ដន់ទោសតាមច្បាប់ទន្ទឹមគ្នានេះដែរគ្រួសារកងរក្សាសន្តិភាពកម្ពុជាទាំង4នាក់ដែលស្លាប់នោះអំពាវនាវសូមឲ្យរដ្ឋាភិបាលកម្ពុជាជួយជ្រោមជ្រែងជីវភាពរស់នៅប្រចាំថ្ងៃរបស់ពួកគាត់ឲ្យបានសមរម្យពួកគាត់ត្អូញត្អែរថាបន្ទាប់ពីប្តីដែលជាមេគ្រួសារស្លាប់បាត់ទៅពួកគាត់ពុំមានអ្នកចំហទីពឹងសម្រាប់គ្រួសារតទៅទៀតឡ
ដែលមានទីលំនៅនៅក្រុងភ្នំពេញម្នាក់នៅស្រុកកណ្ដៀងខេត្តពោធិ៍សាត់និងម្នាក់ទៀតនៅស្រុកជីក្រែងខេត្តសៀមរាប បានលោកនាយកជាទីមេត្រីគិតមកដល់ថ្ងៃទី10ខែឧសភានេះគឺជាខួប10ខែគុតនៃឃាតកម្មទៅលើអ្នកស្រាវជ្រាវនិងអ្នកវិភាគសង្គមដ៏មានប្រជាប្រិយភាពគឺលោកបណ្ឌិតកែមលីក្នុងសំណុំរឿងនៃបទឧក្រិដ្ឋនេះគឺមានតែមនុស្សម្នាក់តែប៉ុណ្ណោះដែលត្រូវបានតុលាការក្រុងភ្នំពេញផ្តន្ទាទោសដាក់ពន្ធនាគារអស់មួយជីវិត ក្រោយពេលសាក្រមត្រូវបានគេប្រកាសជាសាធារណៈភ្លាមមានអង្គការនិងសមាគមប្រមាណ60ស្ថាប័នបានទាមទារឲ្យតុលាការក្រុងភ្នំពេញនេះបើកការស៊ើបអង្កេតនិងជំនុំជម្រះឡើងវិញដែរបាទថ្ងៃនេះពុទ្ធសាសនិកជននៅទូទាំងពិភពលោករួមទាំងកម្ពុជាផងនាំគ្នាប្រារព្ធពិធីបុណ្យដ៏សំខាន់មួយគឺបុណ្យវិសាខបូជាឬបុណ្យពិសាខបូជា ពិសាខបូជាគឺជាថ្ងៃដែលព្រះពុទ្ធចូលបរិនិព្វានហើយពិធីបុណ្យនេះត្រូវបានពុទ្ធសាសនិកចាត់ទុកថាជាបុណ្យមានសារៈសំខាន់មួយក្នុងចំណោមពិធីបុណ្យមួយចំនួននៅក្នុងព្រះពុទ្ធសាសនា បាទលោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេលមួយម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនេះពេលនេះចប់តែត្រឹមនេះ បាទយើងខ្ញុំសូមជូនពរដល់លោកអ្នកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបទៅនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយបាទខ្ញុំបាទជួនច័ន្ទបុត្រព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុនឹងទូរទស្សន៍អាស៊ីសេរីសូមអរគុណនិងសូមជម្រាបលារីករាយសួស្តី